យើងដឹងថាយើងដឹងថាលោកផៃវណ្ណៈគឺជាគណៈបកប្រជាជនអញ្ចឹងចំពោះខ្ញុំគេសួរ message មកជាច្រើនគ្រាសួរថាតើបងរឿងលោកផៃវណ្ណៈនេះជាមនុស្សបែបណាដែរចំពោះខ្ញុំខ្ញុំគិតចេះព្រាយកណាមកពីដើមពោណាឲ្យទៅដើមពោវិញហ្នឹងចុះបាទខ្ញុំអត់ដែរគិតព្រាយមកពីដើមពោណាគឺទៅដើមពោហ្នឹងវិញចុះហើយយើងឃើញលោកថោងសរ៉ាត់ក៏អញ្ចឹងដែរស្រីម្នាក់តែងតែនិយាយប្រកាសនៅគណៈបកប្រជាជនស្រែកយំម៉ាឡេអាឡូហើយគេយកប្តីទៅដាក់គុកអយុធធរណាអយុធធរណាអញ្ចឹងអាពាកអស់ហ្នឹងគឺជាពួកគណៈបកប្រជាជនថោកទាបណាវាលេងនយោបាយគេថាវាយស្មៅបង្អើលពោះធ្វើឲ្យប្រជាជនខ្មែរយើងហ្នឹងគឺអត់បានគិតពីពន្ធ EBA ឬក៏រឿងលោកសំងស៊ីអីទេអញ្ចឹងគេបំបែកដានដើម្បីឲ្យខ្មែរហ្នឹងកុំឲ្យគិតពីរឿងអស់ហ្នឹងអញ្ចឹងចំពោះខ្ញុំអត់មានឈឺក្បាលហាលថ្ងៃបើនិយាយអាក្រក់ស្ដាប់ទៅឈឺក្បាលក្តរជាមួយនឹងពួកអក្រក់បពាជាជនឯងខ្ញុំនិយាយចំហេតុដែលបានខ្ញុំនិយាយអញ្ចឹងរឿងយើងដឹងថាមនុស្សម្នាក់កណាទៅចូលហ្វូងបីសាច់ហ្វូងញៀនឆ្នាំញៀនអីហើយកណាចេញមកវិញវាដូចជាពួកវាលេងឆាកល្ខោនបំផន់ភ្លេកខ្មែរយើងទេគឺពួកវាលេងល្ខោននយោបាយអញ្ចឹងទៅពួកវាដាក់គុកយើងដឹងហើយចូលទ្វារមុខចេញទ្វារក្រោយអញ្ចឹងអាគុកស្រុកខ្មែរហ្នឹងដូចវានួនអញ្ចឹងចេញចូលវាចង់ដាក់អាណាដាក់អាហ្នឹងវាចង់បញ្ចេញទៅវាតាមប្រចិតវានឹកឃើញស្រុកខ្មែរដូចបែលប់បែលអញ្ចឹងខ្ញុំអត់សូវបានចាប់អារម្មណ៍នឹងរឿងពួកហ្នឹងឯងសំខាន់អ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺរឿងខ្មោចតៃហោងបាទយើងដឹងថាប្រជាជនខ្មែរយើងសពថ្ងៃពោពេញនៅក្នុងផ្ទៃប្រទេសខ្មោចតៃហោងហ្មងខ្មោចស្លាប់ចាស់ជរាវ័យចាស់ជរាវាអត់ប្រមាណទេខ្មោចស្លាប់តៃហោវាមានខ្មោចអាក់សដិនឡានវាមានខ្មោចចងកវាមានខ្មោចចោគ្រោះថ្នាក់ចរាចរហើយវាមានខ្មោចធាតកម្មបាទធាតកម្មដូចជាខ្មោចលោកកែមលីលោកស្រីពិសិដ្ឋពីលកាអឹងមេងជឺលោកឈុតវុធីលោកជាវជាជាដើមបាទលោកខ្មោចទាំងអស់នោះយើងដឹងថាខ្មោចខ្លះណាស្លាប់ទៅគឺទៅចាប់ជាតិគឺអត់អឡោះអាឡៃនឹងបងប្អូននេះគឺយើងដឹងតែខ្មោចស្លាប់តែមួយថ្ងៃពីរថ្ងៃឈ្មោះនឹងបាត់ហើយរលាបសាបសូន្យហើយវាអត់មានវិលមកវិញខ្មោចខ្លះណាគេថាហែលខ្មោចទៅកត់ហែលសពមកវិញបាទហែលសពមកផ្ទះវិញនឹងវាយ៉ាងម៉េចបាទគឺខ្មោចនឹងគឺតាមលួងបាទតាមលួងនឹងផ្ដាំផ្ញើនៅភាពអយុត្តិធម៌ក្នុងសង្គមខ្មែរបាទប្រជាជនខ្មែរកូនខ្មែរជាច្រើនដែលអត់យល់ដឹងថាហេតុអីបានខ្មោចនឹងស្លាប់ទៅអព្រមចាប់ជាតិដោយលោកជាខ្មោចកែមលីខ្មោចវិសិទ្ធពីការខ្មោចអឹងមីងជឺខ្មោចជាវិជាខ្មោចឈុតវុធីគឺជាខ្មោចតៃហោអញ្ចឹងគឺអត់ព្រមទៅចាប់ជាតិទេបលឹងវិលវល់ឲ្យខ្មែរស្រែកដល់កូនខ្មែរមួយចំនួនទៅមួយចំនួនដើម្បីស្រែករួចអយុធធម៌បាទរួចអយុធធម៌យើងដឹងអីខ្មោចខ្លាណាងាប់ទៅបាត់ឈ្មោះអត់ចេញណាបើខ្មោចតៃហោងអស់នេះលួងតាមលួងនៅសង្គម Facebook បាទយូយូឃើញរូបថតហោះមកអរេហោះមកខ្វាច់ទៅលោកស្រីពិសិដ្ឋពីលកាអញ្ចឹងទៅលោកកឹមលីអញ្ចឹងទៅលោកឈុតវិធីអញ្ចឹងទៅប្រជាជនខ្មែរខ្លាណាអត់ហ៊ាននិយាយគឺផ្ញើសារនឹងរូបថតបាទរូបថតព្រលឹងនឹងវាមកលួងណាហើយមួយទៀតខ្លាណាឲ្យសម្ដីនិយាយបាទសម្ដីនិយាយរោគអយុធធម៌ជំនួសអញ្ចឹងទៅខ្មោចអស់នឹងស្លាប់ទៅបិទភ្នែកអត់ចិត្តទេអញ្ចឹងខ្មោចនឹងត្រូវការតាមចងកម្មចងពៀសម៉ោលនឹងវាលួងលោកហ៊ុនសែនបាទលោកហ៊ុនសែនអត់ដឹងខ្លួនទេលោកហ៊ុនសែនសម្ងាត់ធ្វើតនយុរដ្ឋមន្ត្រីឯងគេកាត់តគាត់រូបព្រាយបិសាចរូបនេះរូបនោះខ្មោចអស់នឹងគឺត្រូវការពេលណាលោកហ៊ុនសែនស្លាប់ទៅពីស្រុកខ្មែរស្លាប់ទៅពីក្នុងសង្គមនយោបាយខ្មោចអស់នឹងបានបិទភ្នែកចិត្តបានខ្មោចខ្មែរនឹងអាច
ទៅចាប់ជាតិបានបាទបើលោកហ៊ុនសែនមិនតន់ស្លាប់ទេមិនតន់នេះទេគឺខ្មោចពិសិដ្ឋពីលកាខ្មោចអឹងមីងជឺខ្មោចឈុតវុធីខ្មោចលោកកែមលីគឺមិនអាចទៅចាប់ជាតិបានទេតលតែលោកហ៊ុនសែនចូលក្តារមឈូសថ្ងៃណាមួយបានប្រជាជនខ្មែរនឹងស្កប់ស្ងាត់ស្ងៀមបាទអញ្ចឹងខ្ញុំនិយាយជូនអញ្ចឹងថ្ងៃនេះខ្ញុំសូត្រធម៌នៅបលីខ្លះៗដើម្បីរំលឹកបើសិនជាខ្មោចទាំងអស់នឹងបានលឺហើយឬក៏ខ្មោចតៃហោងផ្សេងៗទៀតដែលស្លាប់ទៅដែលអត់បានទៅចាប់ជាតិសូមមេត្តាស្ដាប់ធម៌នៅយ៉ាងកេងបាទបាទខ្ញុំសូត្រយ៉ាងកេងដើម្បីបណ្ដោះនៅទឹកមុនឲ្យគ្នាទៅចាប់ជាតិបាទយ៉ាងកេងចកុសលកម្មង កតបៀង សេរីយា មេត្តា មិសិលា សិរេ សុខតាំង កតាំង យេន សុខតាំង កលាំង បាទ គឺទាំងអស់ហ្នឹង ហើយក៏ខ្ញុំសូមដុតនៅឈ្មោះ បាទ នេះគឺឈ្មោះ លោកស្រីពិសិដ្ឋពីលកា បាទ គឺឈ្មោះ លោកស្រីពិសិដ្ឋពីលកា បាទ គឺដុត ដើម្បីឲ្យគាត់ទៅបានសុខតិភព បាទ បាទ ក៏យើងសែនឲ្យគាត់ឃើញ បាទ ហ្នឹង គឺ លោកស្រីពិសិដ្ឋពីលកា បន្តមកទៀត លោកអឹងមេងលោកអឹងមេងជឺបាទលោកអឹងមេងជឺនេះគឺឈ្មោះគាត់លោកអឹងមេងជឺបាទស្រែកឲ្យបងប្អូនខ្មែររួចអយុធធរឲ្យគាត់បាទនេះបាទឥឡូវនេះគឺបន្តមកគឺលោកឈុតវុធីបាទលោកឈុតវុធីបាទខ្មោចនេះក៏ត្រូវការឲ្យកូនខ្មែរទាំងអស់គ្រប់ចំនួនរួចអយុធធរឲ្យដែរនេះបាទគឺសិតតែឈ្មោះហ่ะបាទហើយមួយទៀតខ្មោចលោកជាវុធាបាទបាទវុធបាទនឹងក៏ត្រូវការរោគអយុធធម៌ដែរបាទគឺរោគអយុធធម៌បាទនេះបាទនេះទាំងអស់គ្នាដឹងណាកូនខ្មែរជួយ like ជួយ share បាទហើយបាទនេះជាចុងក្រោយគឺខ្មោចលោកបណ្ឌិតកែមលីបាទនេះបាទលោកបណ្ឌិតកែមលីនេះក៏ត្រូវការរោគអយុធធម៌ដែរបាទតាសួរថាអ្នកណាគេជាធាតកពិតប្រកបបាទអញ្ចឹងបាទនេះគឺអញ្ចឹងបាទឃើញទេបាទត្រូវការឲ្យខ្មែរគ្រប់ចំនួនមើលពីមេដឹកនាំខ្មែរបាទហើយខ្ញុំសង្ឃឹមថាខ្មោចទាំងអស់សង្ឃឹមថាខ្មោចទាំងអស់នឹងមកទទួលផលនៅកុំតាមចងកម្មចងពៀនឹងលោកហ៊ុនសែនហើយបើសិនជាបានចងកម្មចងពៀហើយសូមប្រលឹងទៅឆាប់ទៅចាប់ជាតិបើសិនជាមានជាតិក្រោយជាតិអីមែនសូមឲ្យទៅចាប់ជាតិហើយក៏សូមឲ្យកូនខ្មែរឈប់រំលឹកឈប់នៅបង្ហោះនៅ Facebook បើកណាបងប្អូនខ្មែរនៅឃើញរូបទាំងអស់ហ្នឹងទាំងប្រមាណដែលខ្ញុំហៅឈ្មោះហ្នឹងនៅសង្គម Facebook ដូចជាអ្នកសិបលោកស្រីពិសិដ្ឋពីលកាអឹងមីងជឺឈុតវុធីលោកបណ្ឌិតកែមលីរូបអីហ្នឹងគឺតាមមកបោករោគលោកហ៊ុនសែនហើយបាទអញ្ចឹងបើថាតល់តាលោកហ៊ុនសែនប្រកាច់ស្លាប់បាត់បានពួកទាំងអស់ហ្នឹងសោកចិត្តចាប់ជាតិហើយក៏បិទភ្នែកចិត្តបាទបាទពីខ្ញុំបាទនេះនិពន្ធនៅនេះសម្បត់សូមផ្ដាំតែប៉ុណ្្នឹងហើយក៏សូមអរគុណច្រើនដែលបងប្អូនបានជួយ like និងជួយ share បាទនេះខ្ញុំដុតទៅហើយហើយនឹងខ្មោចករណីផ្សេងផ្សេងទៀតដោយខ្មោចស្លាប់នៅកោះពេជ្រអីជាដើមនឹងគេហៅថាខ្មោចតៃហោងណាអូខេនេះបាទតែប៉ុណ្្នឹងសូមវីដេអូនេះមេត្តាជួយ like និងជួយ share បាទសូមអរគុណច្រើនហើយសូមកុំភ្លេចតាមដាននៅវីដេអូក្រោយៗបើពេលបងនៅមានតំណេបងនៅនិយាយជូនទៀតហើយក៏មានឈុតឆាកការអប់រំយុវជនមួយចំនួនយុវនារីមួយចំនួនត្រូវការសម្ដីនិងអប់រំពីខ្ញុំមានពេលខ្ញុំធ្វើវីដេអូនឹងបង្ហោះទៅបន្តទៀតហើយដោយសារការភពភេជ្ជាចម្លងបាទគឺកាត់តនៅវីដេអូខ្ញុំនីមួយៗគឺយឺតពេលបាទអញ្ចឹងទៅខ្ញុំចេញក្រោយគេបន្តិចបាទអញ្ចឹងទៅសូមឲ្យបងប្អូនខ្មែរយល់បាទអ្វីក៏ដោយខ្ញុំនិយាយនេះគឺនិយាយជាការពិតខ្លះណាខ្ញុំ slow ពេលខ្លះណាខ្ញុំកាចខ្ញុំមើលទៅតាមចរិតមនុស្សបាទចរិតមនុស្សខ្លះណាត្រូវការស៊ីដៅត្រូវការពាក្យសម្ដីមនុស្សខ្លះណាត្រូវការអប់រំរបៀប slow អញ្ចឹងមនុស្សខ្ញុំអាច
គ្រប់ទទួលបាននៅកលៈទេសៈហើយក៏សូមអរគុណបងប្អូនខ្មែរដែលផ្ដល់នៅបេះដូងផ្ដល់នឹងជំនួយចិត្តពីខ្ញុំបាទនិពន្ធនៅនេះសម្បត្តិអញ្ចឹងគេថាសៀមមិនចោលក្បួនយួនមិនចោលពុតខ្មែរបរិសុទ្ធមិនចោលជាតិអញ្ចឹងខ្មែរដែលបរិសុទ្ធអត់ចេះលក់ជាតិខ្លួនឯងទេទោះបីទៅដល់ទីណាក៏ដោយគឺនៅស្រឡាញ់តែប្រទេសជាតិរបស់ខ្លួនឯងអញ្ចឹងហើយយើងដឹងថាពួកយួនពេលដែលឆ្នាំ1979ដែលពួកវានៅស្រុកខ្មែរចាស់ចាស់គាត់និយាយយើងដឹងហើយថាពួកយួនវាដោះតកអាវទេហើយវាជាពួកតាហានហើយវានឹងវាយកប្រពន្ធខ្មែរហើយប្រពន្ធខ្មែរនឹងទោះបីខ្មែរយើងមិនម៉ាយក៏ដោយអាណាអត់មានអីក៏ដោយគឺវាយកហើយឥឡូវវាកូនវាធំធំអស់ហើយកូនយួនបាទកូនយួនចេះនិយាយខ្មែរកូនយួនវ័យវាសប្ថ្ងៃនេះគឺអាយុ30 32 33ចូល40ក៏មានដែរហើយវានិយាយខ្មែរច្បាស់ចេះជាងខ្មែរយើងទៀតអញ្ចឹងវាអាចជេរឲ្យតែប្រជាជនខ្មែរយើងណាស្នេហាជាតិគឺវាមកតាមបាញ់ឯងពួកវាអញ្ចឹងបងប្អូនខ្មែរគួរទៅយល់ហើយយើងដឹងថាសម័យលោកសម្ដេចលោកលន់ណុលដែលជានាយករដ្ឋមន្ត្រីខ្មែរសម័យលោកលន់ណុលយើងឃើញចាស់គាត់និយាយហើយគឺសម្ដេចតាឲ្យលោកលន់ណុលនឹងវាយជនជាតិយួនដាក់បដែតទូកទៅវិញណាបដែតទូកឲ្យវាចាំយួរខ្មោចនៅកម្ពុជាក្រោមទៅបាទចាំយួរខ្មោចយួនអញ្ចឹងអាកិច្ចការអស់ហ្នឹងគឺវាសងសឹកខ្មែរយើងនៅឯគេនៅឆ្នាំ1975ខ្មែរយើងពេលឆ្នាំ1975ដែលសង្គ្រាមហ្នឹងគឺវាសម្លាប់អ្នកចេះដឹងយើងខ្មែរច្រើនណាគឺសម្លាប់គ្រូបង្រៀនអ្នកបែងធនាគារអ្នកតារាចម្រៀងគង់សំអឿនតារាដែលប្រកែខ្មែរយើងស្លាប់អស់មិនចេះតិចនៅសម័យប៉ុលពតហ្នឹងហើយសពថ្ងៃឲ្យតែអ្នកណាចេះដឹងតវ៉ាអំពីរឿងប្រទេសជាតិពួកវាតែងតែចាប់ដាក់គុកតែងតែសម្លាប់អញ្ចឹងវានៅតែតាមចងកម្មចងពៀជាមួយនឹងខ្មែរកុំគិតថាវាគ្មានគំនុំជាមួយយើងគឺវាមានគំនុំជាមួយយើងវានៅតែចងកម្មសពថ្ងៃយួនវាមានកលល្បិចច្រើននៅស្រុកខ្មែរបាទអញ្ចឹងបងប្អូនខ្មែរមើលអត់ដឹងទេហើយតារាចម្រៀងមួយចំនួនវាគិតតែពីច្រៀងរាំហៃអើវាអត់ដឹងថាស្រុកទេសខ្មែរនឹងមានអនាគតទៅមានបញ្ហាមិនស្រុកទូរភពមិនប្រជាជនលះហេមលះហាមិនគឺពួកវាអត់ដឹងទេគឺពួកវាគិតតែពីសុបាយបាទវាអត់ស្ដាប់បណ្ដាំនៅចាស់ទុំគេថាយួនគឺជាសត្វក្រពើប៉ុន្តែពួកអាលងើមួយចំនួននេះយួនធ្វើជាមិត្តមើលឆ្នាំខ្មោចអាហោជីមិញវាងាប់នៅស្រុកវាអត់ព្រមដុតទេអាខ្មោចងាប់ដែលវាមិនព្រមដុតហ្នឹងវាតាមផ្ដែផ្ដាំកូនចៅវាបើមិនយល់ទឹកដីខ្មែរនិងទឹកដីឡាវបានទេមិនហាក់វាមិនអាចដុតខ្មោចនឹងបានទេអញ្ចឹងបើថាបងប្អូនខ្មែរមេត្តាមុននឹងយួនធ្វើមិត្តមើលឆ្នាំមេត្តានាំគ្នាទៅដុតខ្មោចអាហូជីមិញចៅសិនទៅខ្មោចកណាអត់ព្រមដុតទេវានៅវិលវល់វាផ្ដាំកូនចៅវាឲ្យយល់ទឹកដីខ្មែរបាទអញ្ចឹងខ្មែរយើងភាគច្រើនគឺបូជាស្លាប់ទៅបូជាគឺឆាប់ទៅចាប់ជាតិហើយអាខ្មោចនេះព្រមមិនព្រមដុតនេះខ្មោចនឹងវានៅតាមមើលកូនចៅវាចេះជាពិសេសគឺខ្មោចចិននេះមួយខ្មោចយួននេះពីរវាព្រមដុតទេវាកាត់ទុកស៊ីពេដល់កូនវាផ្ដាំកូនវាឥឡូវដល់ឮថាខ្មែរមួយចំនួនសែននេះគេសែនចិនអញ្ចឹងឯងខ្មែរខ្លះណាខ្មៅវាគឺង៉ែតទេតាំងខ្លួនឯងជាចិនដែរនេះខ្ញុំឆ្ងល់មែនទេខ្ញុំណានាមជាខ្មែរពេលស្លាប់ទៅខ្ញុំដុតបូជាឈុលហើយអត់មានបន្ទុកខ្មោចទៅឲ្យធ្ងន់ដីឯងជាពិសេសគឺពួកអាខ្មោចយួននិងខ្មោចចិនណានៅស្រុកខ្មែរសបោបាទអញ្ចឹងសូមឲ្យបងប្អូនខ្មែរមេត្តាជួយไลជួយ Share យល់ហើយណាខ្មោចខ្លះណាស្លាប់នឹងចាស់ជរាវ័យចាស់ជរាខ្មោចខ្លះណាស្លាប់ទៅបិទភ្លេចចិត្តអត់អឡោះអឡៃនឹងកូនចៅឯងប៉ុន្តែខ្មោចយួនខ្មោចចិនណាមុនវាស្លាប់ទៅវានៅអឡោះអឡៃនឹងកូនចៅវាអត់ទៅចាប់ជាតិណាយវានៅតាមមើលកូនចៅវាអញ្ចឹងបាទពូវាជួចចិត្តសែនជួចចិត្តបន់ស្រន់ណា